ក្នុងការប្រើប្រាស់ tool នេះអរគុណសម្រាប់ការចូលមើលវីដេអូហើយនិងការជួយ like ហើយនិង subscribe អរគុណច្រើនជម្រាបលាបាទ